សួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាទិដ្ឋភាពទេសភាពនៅតាមដងផ្លូវពីសំរោងទៅឯអូស្មាច់បាទគឺទិដ្ឋភាពតាមដងផ្លូវគឺស្អាតស្អាតមែនទែនអ្នកអរគ្នាបាទគឺឃ្យូស្រងាត់តែម្ដងបាទហើយថ្ងៃនេះយើងឡើងទៅស្មាច់មួយព្រឹកអ្នកអរគ្នាបាទហើយតាមតានវីដេអូទៅទាំងអស់គ្នាតាមដងផ្លូវជាដោះស្មាច់ទៅហើយជាសំណាងអីយើងអត់បានយកបានបាក់បោទៅអ្នកគ្នាគឺជួបបលិសពាក្យការផ្លូវឥឡូវគឺយើងធ្វើដំណើរមកក្រោយវិញហើយដើម្បីយើងមកធ្វើការមកយកបានបាក់បោរបស់យើងបាទហើយបើយើងមិនបានបាក់បោទេគឺគេផាកយើងហើយអញ្ចឹងយើងត្រឡប់មកវិញដើម្បីយើងធ្វើការទៅយកបានបាក់បោ